ក្រោមការគង់ប្រថាប់ជាព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាបានបំពេញការងារប្រកបដោយជោគជ័យដែលសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជានិច្ចកាលទ្រង់តែងតែលះបង់ព្រះរាជកាយពលដើម្បីជាតិមាតុភូមិជាទីស្នេហានិងដើម្បីប្រជានុរាស្ត្រនៅក្នុងព្រះរាជកិច្ចមនុស្សធម៌នៅក្នុងឱកាសដ៏មង្គលថ្លៃថ្លានៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មវស្សាសម្ដេចព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតខ្ញុំម្ចាស់នាងខ្ញុំសូមរៀបចំថ្វាយតតនិងទស្សនានៅកម្រងបទចម្រៀងចំនួន4បទជាបន្តទៀតបទទី1មានចំណងជើងថាខ្ញុំម្ចាស់សូមថ្វាយព្រះពរអង្គសម្ដេចម៉ែច្រៀងដោយអ្នកនាងហឹមស៊ីវនអ្នកនាងសុនស្រីពេជ្រនិងអ្នកនាងពេជ្រចរិយាបទទី2មានចំណងជើងថាមេដាកាកបាទក្រហមច្រៀងដោយកញ្ញាសោភាទេពីបទទី3មានចំណងជើងថាជំនោវិជ្ជការជាព្រះរាជនិពន្ធច្រៀងដោយអ្នកនាងហឹមស៊ីវនបទទី4មានចំណងជើងថាត្រជាក់ចិត្តម្លេះទេច្រៀងដោយលោកភឿនសុភាពនិងកញ្ញាសុវណ្ណចារនីសូមបង្គំយាងទតនិងគ្រប់អញ្ជើញទស្សនាដោយរីករាយ ខាត់តាំងសម័យលក្ខន្តិរិទ្ធក្រៃថ្ងៃចម្រើនព្រះជន្មព្រះវររាជមេដាមហាគុណធ្ងន់ខ្ញុំអាចារ្យមកបន្ទន់អភិវឌ្ឍនាការអញ្ជលីបួងសួងវត្តធំសាងសិទ្ធទេវតាមានរិទ្ធស្ថិតឆកាមាចាប់ពីចាតុងមហារាជការជាមាដ៏សេតានំនីនងរតីបារាំងនឹងនិមិត្តតាមសង្វតីស្ដេចចាក់ងាយតលកបាលទាំង4វិសាលអភិបាលប្រងព្រំអើយព្រះបាទផុតការតប្រកាសជាធំប្រទានពរប្រងព្រំព្រះមហាក្សត្រីគ្រប់គ្រងចាំងគ្រឿងនៅទិញបពីចម្រើនព្រះជន្មារិទ្ធាបារមីលួងម៉ែអង្គម្ចាំងព្រះមហាក្សត្រីមង្គលសួស្តីសេចក្តីថ្លៃថ្នូរមង្គលសួស្តីសេចក្តីថ្លៃថ្នូរស្ដេចវិរលាយលហង្កាំងត្រង់ក្រងអភិរក្សថែទឹងទាំងសិននៅត្រង់ផ្សាយបារមីឆពនឆ្អៅឆ្អិនភ្លឺពីទាំងសិននិរដីទឹងបងចម្រើនព្រះជន្មព្រះមហាក្សត្រីមានរិទ្ធរាសីដែលជះដែលចងអង្គព្រះកាយពលមង្គលបរិបរពុទ្ធិពេញពោដោយច័ន្ទបរមីហើយអើយពុទ្ធិពេញពោដោយច័ន្ទបរមីអើយព្រះបាទណាយវិរូបខណ្ឌស្ដេចក្រុងអាណាចក្រនៅទិបច្ចឹមអើយសុខដុមរមនាជ័យាពព្រំព្រះភ័ក្រញញឹមសង្ឃឹមសួស្តីប្រទានពរសម្ដេចម៉ែព្រះប្រធានកតញ្ញូព្រះមេដាសង្គ្រោះមនុស្សធម៌ល្បាញល្បីទ្រង់សុខព្រះកាយសប្បាយព្រះអង្គៃប្រាជ្ញាញាណញីវៀងវៃភ្លឺថ្លាហើយអេអើយប្រាជ្ញាញាណញីវៀងវៃអង្គចា រាជកវរៈព្រះវិស្វណ្ណយៈអភិរក្សឧត្តរត្រជាក់ត្រចុងសុខដុមបវរប្រងប្រទានពរព្រះវរៈរាជមេត្តា ខ្ញុំស្រឡាញ់កាកបាទក្រហមកម្ពុជាស្រឡាញ់នេះជាមនុស្សធម៌ថ្លៃថ្លាក្រមលុបត្រជាក់ព្រះវរៈរាជមេដាចលនាងើយមនុស្សធម៌ដោយប្រតិបត្តិក៏គ្រប់ទីកន្លែងហើយអេដោយប្រតិបត្តិក៏គ្រប់ទីកន្លែង ហើយអេទាំងថ្នាំងកណ្ដាលវិងសាសាខាទាំង25នើយបាននឹងកំពុងសស្រាំងសស្រាំសកម្មការងារសង្គ្រោះជាក់ស្ដែង ដើម្បីអមអសាទរទិងវីចម្រើនព្រះជន្មមានអង្គព្រះគុំដែងសូមព្រះរាជសុខភាពរៀងរៀនអង្វែងដោយខ្ញុំមកចាំថ្លែងសំដែងតាមប៉ុនចាប់ไปថ្វាយព្រះពរហើយអេអាយុវណ្ណោសុខំពល